មិនទាន់ដឹងថាហេតុអីបានជា After Effects រហូតមកដល់ version ចុងក្រោយឆ្នាំ2021នេះទៅហើយនៅមិនទាន់បន្ថែមមុខងារពាក់ព័ន្ធជាមួយនឹងការដោះ pre-compose ចេញនៅឡើយអ្នកធ្លាប់ប្រើ After Effects ដឹងហើយថាវាធ្វើឲ្យការងាររបស់យើងយឺតប៉ុណ្ណាអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញគ្នាយើងនៅដំណោះស្រាយមួយទាក់ទងជាមួយនឹងការដោះ pre-compose ចេញនៅក្នុង Adobe After Effects ដើម្បីពន្លឿនការងារគ្នាយើងឲ្យកាន់តែលឿនជាងមុនដោយមិនចាំបាច់ចំណាយលុយដំបូងចង់បង្ហាញគ្នាយើងពាក់ព័ន្ធជាមួយនឹង pre-compose បន្តិចអូខេ pre-compose នឹងអីគេ pre-compose បើប្រៀបធៀបជាមួយនឹងកម្មវិធីផ្សេងវាស្មើនឹង group អូខេ group layer បញ្ចូលគ្នាបើឧទាហរណ៍ក្នុង timeline របស់ com របស់ខ្ញុំឈ្មោះថា un-precomp អូខេក្នុង timeline មានអីគេមាន layer មួយចំនួនហើយនឹងអីគេហើយនឹង com មួយចំនួនទៀតយើងដឹងថា com និង com យើងមើលទៅលើអីគេ icon របស់វានេះ icon បែបហ្នឹងគឺវាតំណាងឲ្យ composition អូខេអញ្ចឹងមានន័យថានៅក្នុងអីគេនៅក្នុង composition ឈ្មោះថា un-precomp របស់យើងនេះវាមាន layer ផងវាមាន composition ផ្សេងទៀតនៅក្នុងហ្នឹងដែល composition ផ្សេងៗទៀតហ្នឹងដែលក្នុងកម្មវិធីផ្សេងហៅថា group បើឡើយឧទាហរណ៍ថាចង់ group green ទាំង3នេះបញ្ចូលគ្នាយើងធ្វើមិនទៅយើង select លើវាទាំង3ហ្នឹងមកចុច shift click មកអូខេយើងបាន3ហ្នឹងហើយចូលទៅគេ layer menu យើងពាក្យថា pre-compose shortcut key របស់វាគឺ control shift c ឬក៏ command shift c នៅក្នុង Mac អូខេចុចវាបចមកវាបង្ហាញទាំង pre-compose ឲ្យយើងមួយឲ្យយើងដាក់ឈ្មោះចូលអូខេឧទាហរណ៍ថាដាក់ថា green ball អូខេហើយចុចអីគេអូខេមកបចពេលចុចប៉ុណ្្នឹងហើយយើងឃើញថា layer ទាំង3របស់យើងហ្នឹងបញ្ចូលទៅក្នុងអីគេ com ថ្មីមួយឈ្មោះថា green balls អូខេបើឧទាហរណ៍ថាខ្ញុំចង់ទៅកែ layer របស់យើងធ្វើម៉េចចុច2ដងលើវាមកបើបញ្ចុច2ដងហើយវានឹងបើក com របស់យើងនៅក្នុងអីគេ tab ថ្មីមួយទៀតឈ្មោះថា green ball មួយហ្នឹងអូខេតែក្នុង composition ឈ្មោះថា green ball ហ្នឹងវាមាន3 layer ដែលយើងបាន select មិញហ្នឹងអូខេអញ្ចឹងយើងចង់កែចង់អីយើងចូលទៅក្នុងហ្នឹងមកចង់ទៅ com ដើមរបស់វាវិញចុច tab key របស់យើងហ្នឹងយើងទៅហើយគេនេះ com ដើមរបស់យើងនេះឈ្មោះថា un-precomp អូខេឥឡូវវាបន្តដើមរបស់យើងវិញអូខេបាទប៉ុន្តែបញ្ហារបស់ After Effects របស់យើងគឺយើងអាចអីគេ pre-compose បានតែយើងអាចដោះវិញបានទេអូខេអញ្ចឹងចង់ដោះវិញធ្វើម៉េចតាមវិធីបុរាណរបស់យើងគឺយើងចុច2ដងលើវាហើយយើង select ទាំងអស់ហ្នឹងមកយើងអីគេយើងអាចធ្វើការ edit copy ឬក៏ cut ចេញមកអូឡា copy ចុះចុច tab un-precomp របស់យើងហ្នឹងមកហើយចូលក្នុង edit paste វិញមកអញ្ចឹងវាមកដើរមកយើងតែវាជាប់ខំចាស់របស់យើងលុបចោលមកឧទាហរណ៍អញ្ចឹងតែឧទាហរណ៍ថាខ្ញុំចង់អីគេនេះអានេះ pre-compose យើងមានប៉ុន្មានមានដល់14ឧទាហរណ៍ថាខ្ញុំចង់ un-precompose ទាំងអស់ហ្នឹងធ្វើយ៉ាងម៉េចគឺយើងត្រូវធ្វើម្ដងមួយ4អញ្ចឹងអត់បញ្ហាទេតែឧទាហរណ៍ថាវា30អីចឹងទៅអញ្ចឹងធ្វើ30ដងអញ្ចឹងណាអញ្ចឹងវាខាតពេលរបស់យើងមែនតើអញ្ចឹងថ្ងៃនេះខ្ញុំបង្ហាញគ្នាយើងអំពីរបៀបធ្វើការ un-precomposeឲ្យបានច្រើនក្នុងពេលតែមួយហើយលឿនមែនតើដែលមិនចាំបាច់ចេញចូលដូចមិញទេអូខេអញ្ចឹងយើងធ្វើម៉េចតែទៅជាមួយនឹងការ un-precompose យើងធ្វើប្រើ script ដើម្បីជំនួយដែល script ហ្នឹងគឺ free ទេគឺយើងអាចចូលទៅ download បានខ្ញុំបានដាក់ link នៅក្នុង description របស់ខ្ញុំខាងក្រោមនេះហើយចូលទៅ download យកមកអូខេឥឡូវយើងបង្ហាញអំពីរបៀប set up បាទឥឡូវយើងទៅមើលរបៀប set up បន្តិចសិនអូខេឥឡូវខ្ញុំ save វាសិនមក file save អូខេបាទនៅក្នុង folder ដែលយើង download ទៅហ្នឹងគឺមាន2 file នៅក្នុងហ្នឹងគឺ AE folder នេះមួយហើយនិង CHP installer setup.eae នេះមួយអូខេបាទដំបូងនេះយើងទៅ install CHP installer ជាមុនសិនដើម្បី set up យក script នេះមកប្រើអូខេឥឡូវយើងបើក folder AE របស់យើងនេះមកយើងឃើញអីគេនេះ AEUX.chp អូខេដោយសារតែវាមានកន្ទុយ CHP អញ្ចឹងបើយើងត្រូវការ set up CHP installer អូខេបើក្រោយពេលយើង set up CHP installer ហើយយើងចូលទៅក្នុង Windows យើងយកពាក្យថា CHP installer អូខេយើងបើកវាមកចេញផ្ទាំងអីគេនេះ Adobe CHP installer តទៅទៀតគេថាម៉េចនេះ drag CHP file or click here to select a file អូខេឥឡូវយើងបើកឲ្យស្រាប់យើង drag ចូលទៅមិនចាំបាច់អីគេទៅ select file អីទៀតទេបើចាប់ទាញ AEUX.chp នេះទាញវាបញ្ចូលទៅក្នុងនេះ Adobe CHP installer ហើយយើងបន្លែងមកទៅគេនេះ installing ហើយដាក់អីគេ yes មក installing your extension អូខេឥឡូវគេថាម៉េចនេះ your extension has been installed អូខេអញ្ចឹងបានហើយយើងបិទវាចោលហើយយើងទៅបើក After Effects ម្ដងទៀតអូខេចាំថានៅពេលយើង install បិទ After Effects សិនហើយចាំយើង install ចប់បើក After Effects ម្ដងទៀតបាទឥឡូវយើងបើក After Effects យើងរួចរាល់ហើយចឹងដើម្បីទៅប្រើ script យើងបានយើងចូលទៅក្នុងអីគេ Window menu extensions ហើយយើងពាក្យថានេះ AEUX ចុចទៅវាមកអូខេចឹងយើងបានអីគេ extension AEUX panel របស់យើងចេញមកហើយអូខេយើងមើលកន្លែងនេះ
មានច្រើនអូខេយើងមានច្រើនមែនតើក្នុងហ្នឹងតែយើងមើលតែកន្លែងមួយទេពាក់ព័ន្ធជាមួយនឹងផ្សេងទៀតចាំយើងបង្ហាញ website របស់វាដើម្បីគ្នាយើងទៅសើចជាបន្ថែមអូខេហើយចុចទៅគេលើកឯ group របស់យើងនេះចុចមកអានេះបិទចោលទៅអត់ត្រូវការប្រើទេខ្ញុំបិទវាហើយបាទបើ group នេះមកយើងឃើញមានអីគេនេះ precomp អានេះគេ un-precomp អូខេដល់កន្លែងសបាយហើយអញ្ចឹងយើងដើម្បីកុំឲ្យវាជាអ៊ីតកន្លែងរបស់យើងអាចទាញអីគេយើងអាចទាញpanel របស់យើងដាក់នៅក្នុងកន្លែងណាមួយដើម្បីប្រើវាហេទីមកយើងអាចអូសវាមកចំហៀងមកអញ្ចឹងវាទៅលេខកន្លែងរបស់យើងអត់ឲ្យវាដែបដងពេញនឹងអញ្ចឹងណាអូខេបាទឥឡូវឧទាហរណ៍ម្ដងទៀតអូខេឥឡូវ green របស់យើងមានអីគេមាន3នេះអញ្ចឹងអីគេគ្រប់ចូលគ្នាយើងសេចទាំង3ហ្នឹងមកយើងបញ្ចូលអីគេ layer pre-compose អញ្ចឹងចុច port មកហើយអូខេសិនមកឥឡូវយើងបានគ្រប់ layer ទាំង3ហ្នឹងចូលជា com មួយអូខេមិញចង់ដោះវិញចុចពីរដងលើវាដើម្បីទៅ select ឲ្យ copy មកផាសចូលកន្លែងដើមរបស់យើងនេះវិញប៉ុន្តែជាមួយនឹង AEUX របស់យើងចុចតែម្ដងគឺទៅនេះ un-precomp ចុចមក port អូខេយើងឃើញអត់នេះគឺវាដោះ com របស់យើងហើយវាបំបែក layer មកទាំងឯងដដែលទាំងអស់អូខេជាឧទាហរណ៍ថាយើងមាន com 4អញ្ចឹងសេចទាំង4ហ្នឹងមកហើយយើងពាក្យថា un-precomp ប៉ចអូខេអស់លេងស្អាតចាស់ឲ្យយើងតែម្ដងបាទលុយហ៎អូខេគឺវាជួយយើងច្រើនមែនតើអូខេជួយចង់ pre-compose វិញធ្វើម៉េចទៅអូខេងាយដូចគ្នាគាត់ទៅ select layer របស់យើងមិនចាំបាច់ចូល layer អីច្រើនទេយើងចូលទៅគ្នា pre-comp នេះមកចុច pre-comp វានឹង pre-compose ឲ្យយើងតែម្ដងអូខេឥឡូវឧទាហរណ៍ថាលេខ1ដល់លេខ3 select ទាំង3ហ្នឹងមក pre-comp ប៉ចឃើញអត់នេះដាក់ឈ្មោះឲ្យយើងស្រាប់ទៀតប៉ច pre-comp ដោះវិញ un-precomp អូខេបាទសង្ឃឹមថាពីថ្ងៃហ្នឹងទៅការងារតទៅជាមួយនឹង precompose និង un-precompose លែងជាបញ្ហាសម្រាប់យើងទៀតហើយអូខេប៉ុន្តែនៅក្នុង AEUX របស់យើងហ្នឹងគឺមាន option ច្រើនទៀតដែលយើងទៅអាចអីគេសិក្សាបន្ថែមបានអូខេអញ្ចឹងដើម្បីសិក្សាបន្ថែមចូលក្នុង Google Chrome របស់យើងនេះមកហើយយើង search ទៅពាក្យថា AEUX.io អូខេ enter ពងមកវានឹងចូល website របស់ AEUX របស់យើងហ្នឹងហើយអូខេយើងអាចធ្វើការ download តាមរយៈ AEUX website ហ្នឹងក៏បានដែរជួយឲ្យ download របស់យើងនេះចុចមកយើងអាចអីគេនេះកន្លែងនេះ download 0.8.0 របស់យើងហ្នឹងមកតែទៅជាមួយនឹង AEUX ហ្នឹងគឺមិនមែនប្រើសម្រាប់ After Effects តែមួយទេគឺវាអាចប្រើជាមួយកម្មវិធី Sketch និង Sigma តែទៅជាមួយនឹង UX UI design អូខេអញ្ចឹងខ្ញុំអត់និយាយវែងឆ្ងាយទេតែទៅជាមួយ After Effects យើងរៀន After Effects ទៅបានហើយអញ្ចឹងផ្សេងទៀតគឺយើងអាចទៅធ្វើការសិក្សាបន្ថែមនៅក្នុង website មួយនេះហើយ script មួយនេះគឺគាត់ free ឲ្យយើងតែម្ដងអូខេបាទសង្ឃឹមថាវីដេអូមួយនេះនឹងជួយការងារគ្នាយើងឲ្យបានកាន់តែលឿនជាងមុនទៅជាមួយនឹងការ pre-compose និង un-precompose អូខេអញ្ចឹងថ្ងៃនេះមានតែប៉ុណ្្នឹងជួបគ្នាក្នុងវីដេអូក្រោយ